Bạn có xóa cúng makan channel ML Media và các project ទៅលើកម្មវិធី Adobe Premiere Pro Cc 2018របស់យើងបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនចូលទៅបើកកម្មវិធីរបស់យើងមកដោយសារតែខ្ញុំបានបើកហើយនេះបងប្អូនចូលទៅបើកមកបាទអញ្ចឹងពេលដែលយើងបើកដំបូងហ្នឹងគឺវាចេញផ្ទាំងបែបហ្នឹងឲ្យបងប្អូនបានឃើញណាបាទគឺផ្ទាំងតូចមួយទៀតនៅក្នុងនឹងដែរអញ្ចឹងនៅពេលដែលបងប្អូនធ្លាប់បានធ្វើការបង្កើតទេគឺវាចេញបែបហ្នឹងហើយតម្រងដែលយើងអាចធ្វើការបង្កើតបានគឺមាន2ផ្នែកទី1ដែលយើងបានបង្កើតហើយហ្នឹងគឺវាមានថ្ងៃខែមានឈ្មោះនៅខាងនេះបងប្អូនឃើញទេគឺបាទអញ្ចឹងមុនហ្នឹងខ្ញុំបានធ្វើការបើកមុននឹង13នាទីដែរបាទហើយបន្តមកទៀតគឺថ្ងៃនេះខ្ញុំបានបង្កើត2 3ទៀតចឹងណាបងប្អូនបាទហើយនេះគឺជាកន្លែងមួយទៀតដែលយើងធ្វើការបង្កើតទៅលើ project ថ្មីបាទសម្រាប់បងប្អូនតើអត់បង្កើតទេអញ្ចឹងនៅក្នុងចំណុចនេះបងប្អូនអត់បានបង្កើតទេបងប្អូនចុចកន្លែងថា new project មកបាទបន្តមកទៀតវានឹងចេញមកផ្ទាំងមួយទៀតហើយគឺផ្ទាំងតូចនេះគឺបងប្អូនឃើញទេបាទហើយបន្ទាប់មកគេឲ្យយើងផ្ទេរឈ្មោះទៅលើ project របស់យើងបាទអញ្ចឹងបងប្អូនសរសេរមកចង់កន្លែងហ្នឹងបងប្អូនសរសេរអីក៏បានដែរចុចលើបងប្អូនទេព្រោះដាក់ដើម្បីចំណាំអញ្ចឹងណាបាទអញ្ចឹងខ្ញុំសរសេរដាក់ថាបាទ Adobe Premiere បាទAdobe Premiere Cc 2018ទៅបងប្អូនបាទអញ្ចឹងបងប្អូនចង់ដាក់ឈ្មោះមិនក៏បានដែរខ្ញុំដាក់2018អញ្ចឹងទៅដើម្បីងាយស្រួលក្នុងការចំណាំទៅហើយបន្តមកទៀតបងប្អូនជ្រើសរើសកន្លែង location យើងចូលកន្លែងគឺមាន browser ដើម្បីយើងដាក់ទៅលើទីតាំងណាមួយងាយស្រួលក្នុងការយើងស្វែងរកបាទអញ្ចឹងកន្លែងនេះគឺខ្ញុំចូល browser មកបាទបើសិនជាបងប្អូនអត់ទាន់មានទៅលើកន្លែង folder របស់យើងទេបងប្អូនចុចម៉ៅខាងស្ដាំមួយមកហើយជ្រើសរើសទៅលើពាក្យថា new បាទតមកទៀតបងប្អូនជ្រើសពាក្យថា folder មកអូខេបាទអញ្ចឹងបងប្អូនដាក់ឈ្មោះ folder យើងមកថាឥឡូវ CC 2018បាទអូខេចាំបងប្អូនចង់ដាក់មិនក៏បានដែរកន្លែងហ្នឹងអូខេហើយបងប្អូន select យកមកបាទចុចមួយទៀតមកគឺចូលបងប្អូនឃើញនេះគឺមានទៅលើ user desktop CC 2018ឈ្មោះរបស់យើងហើយនឹងកន្លែងនេះយើងបានដាក់នៅក្នុង folder ហ្នឹងបាទបន្តមកទៀតខាងក្រោមបងប្អូនជ្រើសរើសទៅលើ display format អញ្ចឹង display format ហ្នឹងយើងជ្រើសរើសទៅលើបើសិនជាបងប្អូនមានកន្លែងនេះគឺ feed frame 16វិនាទីហ្នឹងគឺយើងយកកុំយកកន្លែងហ្នឹងអីព្រោះកន្លែងហ្នឹងគឺជានាទីដែលគេបានកំណត់អញ្ចឹងណាបាទអញ្ចឹងយើងយក time code មកគឺពេលដែលយើងធ្វើទៅលើកម្មវិធីហ្នឹងគឺវាអត់មានកំណត់ទៅលើនាទីឲ្យយើងទេគឺយើងអាចធ្វើប៉ុណ្ណាក៏បានតែយើងចង់ធ្វើអញ្ចឹងណាបាទហើយចំពោះ display format ហ្នឹងគឺយើងអាចយកកន្លែងនេះបានគឺ Royal Simple បាទអញ្ចឹងយើងយកកន្លែងហ្នឹងមកហើយបើសិនជាបងប្អូនចេញ millisecond ហ្នឹងអានឹងយើងកុំយកអីបាទយើងយក Simple ហ្នឹងមកហើយបន្តទៀតគឺកន្លែងនេះបើសិនជាបងប្អូនចេញទៅលើ DV អញ្ចឹងយើងយកកម្រិតដែលច្បាស់មកយើងយក HDV មកបាទគឺ capture format ហ្នឹងបាទបន្តទៀតបងប្អូនចូលទៅ save មកបាទដាក់ហ្នឹងមកអូខេបាទនេះគឺជាផ្ទាំងរបស់គេទាំងមូលនៅក្នុងកម្មវិធីដែលយើងបានធ្វើការ save ហើយណាបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីចំណុចមួយទៅចំណុចមួយនៅក្នុងហ្នឹងឲ្យបងប្អូនបានស្គាល់មុននឹងយើងចូលទៅការកាត់តវីដេអូបានបាទអញ្ចឹងបើខាត់ពេលយូរខ្ញុំនឹងបង្ហាញផ្នែកខាងនេះគឺជា control box បាទអញ្ចឹងខាងហ្នឹងវាមានផ្នែក3ចំណុចដែរដែលយើងធ្វើការលុបចោលឬក៏យើងតម្លាក់ចុះតម្លាក់ក្រោមមកខាង taskbar របស់យើងឬក៏បងប្អូនអាចយកតម្លាក់បែបនេះបានបាទឬក៏អាចធ្វើអញ្ចឹងបានបាទគឺព្រោះមកតូចធំអញ្ចឹងណាបងប្អូនបាទហើយផ្នែកខាងនេះខាងលើនេះគឺជាផ្នែកមួយដែលឈ្មោះរបស់កម្មវិធីយើងគេគឺ Adobe Premiere Pro Cc 2018ហើយខាងមុខនេះគឺជាកន្លែងដែលយើងទីតាំងដែលយើងបានសើទុកបាទហើយចំពោះខាងក្រោមគឺជា menu នេះគឺវាមានច្រើន option ដែរតែខ្ញុំបង្ហាញតែមួយចំណុចតែសំខាន់ទេក្នុងការប្រើប្រាស់ដំបូងដែលយើងអត់ទាន់បានធ្វើការប្រើអីសោះ
ហើយយើងទៅឡើងទៅលើ project របស់យើងបាទអញ្ចឹងបងប្អូនចូលកន្លែង edit តា edit ហ្នឹងបងប្អូនឃើញពាក្យថា preference បាទដើម្បីយើងយកទៅពេលដែលយើងធ្វើសរសេរអក្សរចូល limon អីបងប្អូនអាចអត់បាត់ដៃបាត់ជើងទៅលើអក្សររបស់យើងណាបាទអញ្ចឹងដើម្បី support បានបងប្អូនចូលកន្លែង edit មកហើយរើសទៅលើ preference ហ្នឹងមកហើយបន្តមកទៀតបងប្អូនយកពាក្យថា graphic បាទបន្ទាប់មកនៅពេលដែលយើងជ្រើសរើសហើយគឺវានឹងចេញផ្ទាំងមួយទៀតហើយបងប្អូនគឺផ្ទាំងទូចនេះអញ្ចឹងផ្ទាំងហ្នឹងបើសិនជាចេញទៅលើពាក្យថា European ហ្នឹងបងប្អូនកុំយកអីឧទាហរណ៍បាទហ្នឹងបើសិនជាបងប្អូនធ្វើដំបូងមកចេញទៅលើ European ហ្នឹងបងប្អូនកុំតន់យកគឺយើងយកទៅលើ South Asian and Middle Eastern បាទយើងយកកន្លែងហ្នឹងមកបាទបន្តមកទៀតបងប្អូនចុចពាក្យថា OK មកគឺជាការស្រេចហើយអញ្ចឹងនៅពេលដែលយើងធ្វើអញ្ចឹងរួចរាល់អស់ហើយមានន័យថានៅពេលដែលយើងសរសេរអក្សរ convert ឬក៏យើងដាក់អក្សរ limon របស់យើងអីចឹងវានឹងអនុញ្ញាតឲ្យយើងបានឃើញបាទអត់មានបាត់ដៃបាត់ជើងគ្រប់ត្រាក់អីចឹងណាវាអត់បាត់ទៅណាទេបាទវាងាយស្រួលក្នុងការប្រើប្រាស់ផងដែរបន្តមកទៀតនៅខាងក្រោមនេះគឺជា layout របស់កម្មវិធីរបស់យើងជាផ្នែកមួយនៅក្នុង layout ឬក៏ហៅថា background របស់យើងក៏ថាបានដែរបាទចឹងខ្ញុំនឹងបង្ហាញមួយចំណុចទៅមួយចំណុចនៅក្នុង layout ទាំងអស់ហ្នឹងបាទយើងចូលទៅ edit បាទបើសិនជាបងប្អូនចុចលើ edit គឺវាចេញទម្រង់បែបហ្នឹងឲ្យបងប្អូនបានឃើញនេះឃើញទេបងប្អូនបាទអញ្ចឹងបើសិនជាយើងធ្វើជាអ្នក editing គឺចេញទម្រង់បែបហ្នឹងដើម្បីឲ្យធ្វើការ edit បាទតមកទៀតបើសិនជាបងប្អូនធ្វើជាអ្នកដូរពណ៌ដូរ color ដូរអីហ្នឹងគឺចេញផ្ទាំងបែបនេះបាទគឺផ្ទាំងច្រើនអញ្ចឹងគឺជា template របស់គេឲ្យស្រាប់ពីកម្មវិធី Adobe Premiere នឹងតែម្ដងបាទ effect ក៏ចឹងដែរបាទឃើញបងប្អូននេះ effect ហើយ stereo សំឡេងយើងកែសំឡេងកែអីហ្នឹងក៏ដូចគ្នាដែរគឺវាចេញមកផ្ទាំងស្រាប់តែម្ដងអញ្ចឹងមានន័យថានៅក្នុងកម្មវិធីហ្នឹងគឺគេមានស្រាប់ទៅលើផ្នែករបស់គេអញ្ចឹងណាគឺទៅលើ color editing effect ឬក៏ graphic អីចឹងគឺវាមានស្រាប់ឲ្យយើងតែម្ដងបងប្អូនឃើញទេបាទឥឡូវយើងផ្នែកខាងហ្នឹងបងប្អូនបានដឹងខ្លះហើយតមកទៀតយើងចូលផ្នែកខាងនេះម្ដងបាទអញ្ចឹងយើង editing ហ្នឹងហើយយើងចូលមើលកន្លែងតោះ no clip អញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលយើងយកវីដេអូយើងមកដើម្បីធ្វើការកែសម្រួលក៏ដូចជាយើងចង់ដឹងថាយើងចុចចំណុចតែយើងបានថតវាអត់ទាន់ស្អាតទាំងអស់ទេអញ្ចឹងយើងធ្វើការកាត់ខាងចុងខាងដើមដើម្បីតម្រឹមយកតែចំណុចណាដែលសំខាន់ដែលយើងចង់មកកាត់បន្តទៀតអញ្ចឹងណាបាទហើយចំពោះ effect control នេះគឺជាកន្លែងដែលយើងធ្វើការបដូរទីតាំង scale ឬក៏យើងប្រិចរួមទៅលើរបស់យើងវីដេអូរបស់យើងបាទហើយបន្តមកទៀតទៅលើ stereo mixer បាទ stereo mixer គឺជាកន្លែងដែលយើងធ្វើការតម្លើងតម្លាក់សំឡេងលើคลิปរបស់យើងវីដេអូរបស់យើងបាទហើយ metadata នេះគឺជាកន្លែងដែលយើងបង្ហាញទៅលើចំណុចคลิปរបស់យើងថាឈ្មោះអីគេ label ហើយ frame rate បាទកម្រិតបណ្ណាអញ្ចឹងគឺវានឹងបង្ហាញនៅក្នុងហ្នឹងឯងបងប្អូនបាទហើយចំពោះទៅលើខាងក្រៅនេះវិញ Project Adobe Premiere Cc 2018គឺជាឈ្មោះរបស់កម្មវិធីយើងទេបាទគឺវាមាននៅក្នុងហ្នឹងគឺមាន import media start ហ្នឹងបាទហើយខាងមុខនេះគឺជា media browser ហ្នឹងគឺជាកន្លែងដែលយើង import ទៅលើ media បាទអញ្ចឹងបងប្អូនទុកទៅលើវីដេអូឬក៏រូបភាពឬក៏ជាអ្វីផ្សេងៗបងប្អូនចង់មកកាត់តហ្នឹងនៅក្នុង drive មួយណាអញ្ចឹងបើសិនជានៅក្នុង drive C បងប្អូនចុចកន្លែង drive C ទៅបើសិនជា drive D គឺបងប្អូនចុចនៅក្នុង drive D ទៅគឺយើងអាចទៅ import បានហើយបាទហើយបន្តមកទៀតបាទគឺមាន library បាទ library ហ្នឹងគឺកន្លែងដែលយើង import media នៅក្នុង Adobe Cloud បាទ Adobe Cloud ហ្នឹងបើសិនជាយើងអត់មានទេយើងមិនបាច់ต้องធ្វើការimport វាតាមហ្នឹងទេបាទ info ហើយទៅលើ effect បាទ effect ហ្នឹងគឺកន្លែងយើងសេរីទៅលើពណ៌ទៅលើ color យើងលេង effect លេងអីចឹងណាបងប្អូនបាទអញ្ចឹងនៅក្នុងចំណុចអនហ្នឹងនៅពេលដែលខ្ញុំចូលដល់កាត់តវីដេអូខ្ញុំនឹងបង្ហាញលម្អិតជូនបងប្អូនទាំងអស់គ្នាដើម្បីធ្វើការ
បញ្យល់បន្ថែមទៀតបាទហើយចំពោះ marker ហ្នឹងគឺជាកន្លែងដែលយើងដើរនៅលើចំណុចណាមួយអញ្ចឹងវានឹងបង្ហាញពណ៌ឬក៏ចំណុចដែលយើងបានដើរហ្នឹងឲ្យបងប្អូនបានឃើញណាបាទហើយ history វិញបាទ history ហ្នឹងគឺជាកន្លែងនៃបង្ហាញអំពីប្រវត្តិនៃការយើងបើកយើង save យើងធ្វើទៅលើកម្មវិធីហ្នឹងបាទវានឹងបង្ហាញឲ្យបងប្អូនបានឃើញបាទហើយបន្តខាងនេះទៀតគឺខាងក្រោមគឺ toolbar បាទ toolbar ហ្នឹងគឺវាជា function មួយដែលយើងយកធ្វើការប្រើប្រាស់ច្រើនផ្នែកដែរនៅក្នុងកម្មវិធីហ្នឹងបាទអញ្ចឹងវាមានចំណុចតូចៗនៅក្នុង toolbar ហ្នឹងទៀតអញ្ចឹងបងប្អូនមកឆ្វេងជាប់យូរតិចមកគឺនឹងមានទៅលើ option ផ្សេងៗទៀតបងប្អូនឃើញទេបាទគឺ option វាគឺមានច្រើនផ្នែកណាបងប្អូនឃើញទេបាទអញ្ចឹងយើងអាចធ្វើការប្រើប្រាស់ទៅលើកម្មវិធីនឹងជាច្រើនទៀតបាទមិនត្រឹមតែមាន option ផ្សេងៗហ្នឹងទេបាទហើយឥឡូវយើងមកផ្នែកខាងនេះវិញគឺ program បាទ program គឺជាផ្ទាំងមួយផ្ទាំង monitor ដែលបងប្អូនធ្វើការមើលទៅលើវីដេអូរបស់យើងបាទបង្ហាញទៅលើវីដេអូរបស់យើងដែលមានចលនាអីចឹងទៅឬក៏រូបភាពអីចឹងនៅលើផ្ទាំង monitor ហ្នឹងគេហៅថា program បើសិនជា Sony វិកាសគេហៅថា monitor បាទយើងនៅក្នុងនេះយើងអាចហៅថាជា program ឬក៏ monitor ក៏បានដែរបាទហើយខាងក្រោមនេះគឺជា timeline បាទ timeline ហ្នឹងគឺជាកន្លែងដែលយើងកាត់វីដេអូរបស់យើងមានដូចជាtrack ឬក៏ sound នេះចឹងណាបងប្អូនធ្វើការកាត់នៅក្នុង timeline របស់យើងបាទអញ្ចឹងខាងនេះមួយទៀតគឺជាកន្លែងmaster bass បាទ master bass ហ្នឹងគឺជាកន្លែងបង្ហាញអំពីសំឡេងរបស់យើងនៅក្នុងវីដេអូរបស់យើងហ្នឹងថាឮខ្លាំងឬតិចចឹងណាបាទបើសិនជាបង្ហាញទៅឮខ្លាំងយើងអាចធ្វើការសេរីអីបានចឹងណាបាទអញ្ចឹងនៅក្នុងចំណុចអស់នេះបងប្អូនបានយល់ខ្លះហើយខ្ញុំនឹងបង្ហាញពីរបៀបនៃការបងប្អូនថាខ្ញុំអត់ចង់បានទៅលើទម្រង់ edit បែបហ្នឹងទេខ្ញុំចង់បានអ្វីដែលជារបស់ខ្ញុំអញ្ចឹងយើងអាចធ្វើការលុបចោលទៅលើកម្មវិធីមួយចំនួនដែលអត់ចាំបាច់បានហើយទុកជាផ្នែកណាដែលចាំបាច់ក្នុងការធ្វើទៅលើ project របស់យើងហើយក៏យើងបាន save ឈ្មោះយើងទុកផងដែរបាទទុកធ្វើថ្ងៃក្រោយទៀតអញ្ចឹងណាបាទអញ្ចឹងកន្លែងហ្នឹងបងប្អូនបើសិនឧទាហរណ៍ថានេះកន្លែងទៅលើ metadata នេះគឺយើងមិនចាំទុកទេដោយសារតែយើងមិនចាំមើលទៅលើកម្រិតឈ្មោះឬក៏ទៅលើប្រភេទវីដេអូរបស់យើងដែលយើងបានទាញយកមកដាក់នឹងទេបាទយើងលុបចោលមកបងប្អូនគ្រាន់តែម៉ៅខាងឆ្វេងមួយមកបងប្អូនឃើញ close panel បាទបងប្អូនលុបទៅបាទតមកទៀតកន្លែង source នេះគឺបងប្អូនអាចទាញមកដាក់ជាមួយនឹង program មកបាទអញ្ចឹងកន្លែងណាដែលបងប្អូនត្រូវការចាំបាច់បងប្អូនដាក់ក៏បានមិនដាក់ក៏បានដែរបងប្អូនធ្វើការឆ្លាញ់ឬក៏ចង់បានលើទំហំប៉ុណ្ណាឬក៏ចង់បានទៅលើផ្នែកអ្វីអញ្ចឹងណាបាទអញ្ចឹងយើងទុកតែប៉ុណ្្នឹងមកឬក៏តបមកខាងក្រោមយើងកន្លែងបាទយើងចូលទៅរកមើលឥឡូវកន្លែង project Adobe Premiere យើងត្រូវការទុកដើម្បីធ្វើការ import ទៅលើ media របស់យើងផងដែរបាទឬក៏យើងលុបទៅលើកន្លែងនេះយើងមិនបាច់លុបទេបងប្អូនគឺយើងទុកដើម្បីសេរីទៅលើសំឡេងរបស់យើងទៅក៏បានដែរហើយកន្លែង media browser យើងមិនបាច់ចាំធ្វើការទុកវាទេគឺព្រោះយើងអាច import media តាមនេះបាន Adobe Premiere នេះបានបាទអញ្ចឹងយើងលុបមកម៉ៅខាងឆ្វេងមកលុបបាទយើង Adobe Plan គឺយើងលុបដែរ library info ក៏លុបដែរអូខេ effect យើងធ្វើការទុកដើម្បីធ្វើការសេរីបាទហើយតមកទៀត marker ក៏យើងលុបដែរបាទ history ក៏យើងមិនបាច់ធ្វើការមើលដែរអញ្ចឹងកន្លែងហ្នឹងគឺយើងអាចមាន space ធំទៅលើ timeline របស់យើងងាយស្រួលក្នុងការធ្វើបាទអញ្ចឹងយើងអាចទាញមកទៅលើកម្មវិធីខាងនេះ option ខាងនេះយកមកដាក់ខាងនេះខ្លះក៏បានដើម្បីធ្វើការឲ្យវាទលាយអញ្ចឹងណាហើយយើងទាញឬក៏យើងមិនបាច់ទុកបានលើ mixer នេះយើងលុបចោលទៅបាទវាអត់ចាំបាច់អីដែរទេបាទអូខេអញ្ចឹងយើងបានប៉ុណ្្នឹងហើយនៅក្នុងទម្រង់របស់យើងជា editing បាទអញ្ចឹងបងប្អូនចង់បានប៉ុណ្្នឹងហើយខាងនេះ toolbar របស់យើងក៏មានទៅលើ master bass យើងក៏មានដែរអញ្ចឹងវាអត់កណាទេហើយបន្តមកទៀតបើសិនជាបងប្អូនចង់ save ទៅលើ project របស់យើងហ្នឹងដែលយើងបានធ្វើហើយហ្នឹងបងប្អូនគ្រាន់តែចុចកន្លែង
នេះមកទៅលើ editing នឹងមកត្រី3នឹងមកបងប្អូនឃើញពាក្យថាមានពាក្យថា reset to save layout អាហ្នឹងយើងមិនយកទេដោយសារតែយើងនេះមិនមែនកែតម្រូវទេគឺយើង save ថ្មីបាទអញ្ចឹងបងប្អូនចូលកន្លែងsave as new workspace បាទអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងមកតមកគេឲ្យបងប្អូនពេញឈ្មោះហើយអញ្ចឹងបងប្អូនដាក់មកថាឈ្មោះដែលបងប្អូនចង់បានដាក់នៅលើកម្មវិធីហ្នឹងគឺខ្ញុំដាក់ channel របស់ខ្ញុំឧទាហរណ៍ថា ML media បាទ ML media 1បាទព្រោះខ្ញុំបានមានមួយហើយចុះខ្ញុំធ្វើការ save ម្ដងទៀតដើម្បីបង្ហាញបងប្អូនចុះបងប្អូនចុចពាក្យ OK មកកន្លែងហ្នឹងបងប្អូនចុចដាក់អីក៏បានដែរសិនលើបងប្អូនចង់ធ្វើការ save ឈ្មោះទេបាទអូខេអញ្ចឹងនេះបងប្អូនឃើញមានបើខ្ញុំមាន save កាលមុនម្ដងគឺបែបហ្នឹងគឺ ML media ហើយមួយទៀត Adobe CC 2008ហើយមួយទៀតនេះគឺជា ML media ដូចគ្នាបាទប៉ុន្តែដាក់លេខ1ខាងមុខហើយកន្លែងហ្នឹងបងប្អូនឆ្ងល់ថាបើសិនជាបាត់ទាំងអស់អញ្ចឹងខ្ញុំចង់យកកម្មវិធីនឹងឡើងមកវិញតើទៅធ្វើម៉េចបាទអញ្ចឹងបើសិនជាបងប្អូនចង់បានទៅលក្ខណៈថា editing វិញអញ្ចឹងបងប្អូនគ្រាន់តែចុចម៉ៅខាងនេះចុចកន្លែងត្រី3នេះមកហើយចុចម៉ៅខាងឆ្វេងមកបងប្អូនយក reset to save layout អញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកបាទអញ្ចឹងគឺវាមកដូចដើមវិញហើយនៅក្នុងកម្មវិធីរបស់យើងហ្នឹងគឺវាមកនៅក្នុងទម្រង់ editing ដែលគេឲ្យស្រាប់ហ្នឹងគឺ template ឬក៏ layout ហ្នឹងស្រាប់មកវិញហើយបងប្អូនឃើញទេបាទហើយបើសិនតែយើងចង់បានទៅលើទម្រង់របស់យើងវិញគឺយើងចុចកន្លែងនេះមកគឺ ML media 1ហ្នឹងមកបាទអញ្ចឹងគឺវានឹងបានមកបែបហ្នឹងហើយឃើញទេបាទគឺមកផ្នែកដែលយើងបាន save ទុកហើយបើសិនជាថាងបងប្អូនចង់បានទៅលើoption ដែលបងប្អូនបានបាត់ឬក៏ឧទាហរណ៍ថាឥឡូវខ្ញុំបាត់ effect នេះមួយចុះខ្ញុំលុបចោលមួយហើយយើងចង់បានមកវិញតែយើងត្រូវធ្វើម៉េចអញ្ចឹងបងប្អូនចូលកន្លែង Windows នេះមកអូខេតើបងប្អូនជ្រើសទៅលើរកអ្វីដែលបងប្អូនបានបាត់ទៅគឺនឹងមកវិញហើយបាទអញ្ចឹងយើងចូលរកមិញបាត់ទៅលើ effect បាទយើងដើររកមើល effect បងប្អូនបាទនេះ effect របស់យើងអញ្ចឹងវានឹងត្រឡប់មកវិញឃើញទេបងប្អូននេះអញ្ចឹងទោះបីជាកម្មវិធីណាក៏ដោយបើសិនជាបាត់នៅក្នុង option ណាមួយបងប្អូនធ្វើការចូលទៅក្នុង Windows វិញមកបាទអញ្ចឹងយើងជ្រើសទៅលើមិញបាទយើងបាត់ទៅលើ Adobe Premiere Cc 2010ហើយបងប្អូនចូលកន្លែង Project មកបាទមានបង្ហាញបងប្អូននៅខាងនេះគឺបាទគឺ Adobe Premiere Cc 2018បាទចូលបងប្អូនចុចកន្លែងហ្នឹងមកគឺវានឹងមកវិញមានបងប្អូនឃើញទេបាទអញ្ចឹងបើសិនជាបងប្អូនបានទៅលើ option មួយចំនួនដែលបងប្អូនលុបលើសឬក៏បងប្អូនចង់យកមកវិញអីចឹងបងប្អូនចូលបែបហ្នឹងមកគឺដំបូងគឺយើងចូលទៅ Windows តមកបងប្អូនជ្រើសរើសទៅលើអ្វីដែលយើងបានបាត់ក្នុងកម្មវិធីរបស់យើងបាទឬក៏បងប្អូនអាចចូលបើសិនជាបាត់ហើយយើងពិបាកនឹងរកបងប្អូនគ្រាន់ឧទាហរណ៍ថាឥឡូវយើងចូលនៅក្នុងកន្លែងយើងបាន save ហើយណានៅក្នុង project របស់យើងអញ្ចឹងបងប្អូនច្រឡំដៃលុបគឺថាលុបអញ្ចឹងបាទលើ Adobe Premiere របស់យើងហើយបងប្អូនថាអត់ដឹងថាធ្វើម៉េចបងប្អូនអាចចូលទៅកន្លែងនេះមួយមកគឺកន្លែង ML media 1នឹងមកហើយយើងចូលកន្លែង track 3បងប្អូនចុចកន្លែងពាក្យថា reset to save layout បាទចុចអាហ្នឹងមកគឺវានឹងមកត្រឡប់មកវិញបងប្អូនឃើញទេគឺ project Adobe Premiere របស់យើងគឺត្រឡប់មកដូចដើមហើយនៅក្នុង project របស់យើងបាទអញ្ចឹងចំពោះវីដេអូនឹងផងដែរក៏បញ្ចប់ត្រឹមនឹងដែរហើយបើសិនជាមានការបង្ហាញលើសលួសខ្វះខាតចំណុចត្រង់ណាបងប្អូនសំខាន់តែអភ័យទោសចំពោះការបង្ហាញផងបាទហើយបើសិនជាមានចង្អុលអីអាចធ្វើការ comment ខាងក្រោមវីដេអូខ្ញុំមកខ្ញុំធ្វើការបង្ហាញបន្តទៀតបាទហើយនៅចំពោះការបង្ហាញបន្តទៀតពីរបៀបនៃការកាត់តវីដេអូបងប្អូនកុំភ្លេចជួយ Subscribe Channel ខ្ញុំម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា